ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំដែលខ្ញុំនឹងបន្តចែករំលែកចំណេះដឹងភាសាបារាំងទៅកាន់បងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកនៅកិរិយាសព្ទចំនួន4ដែលយើងមិនសូវបានប្រើទេប៉ុន្តែបើទោះបីជាប្រើក៏យើងនៅមិនប្រកាសថាអត្ថន័យរបស់វាមានន័យយ៉ាងដូចម្ដេចដូច្នេះសូមអ្នកទាំងនេះបន្តពិនិត្យមើលជាមួយខ្ញុំគឺខ្ញុំមានកិរិយាសព្ទដល់ទៅ4 joindre rejoindre rencontrer retrouver ថាតើកិរិយាសព្ទនីមួយៗមានអត្ថន័យដូចម្ដេចណាសូមបងប្អូនទាំងនេះពិនិត្យមើលជាមួយខ្ញុំ joindre joindre គឺមានន័យថា contacter par téléphone ou par mail អញ្ចឹងកាលណាយើងប្រើ joindre គឺយើងទំនាក់ទំនងគ្នាដោយប្រើប្រាស់ទូរស័ព្ទឬក៏ប្រើប្រាស់ email និយាយរួមគឺការប្រើប្រាស់បណ្ដាញអ្វីមួយដើម្បីផ្សារភ្ជាប់ទំនាក់ទំនងមិនមែនខ្លួនយើងទៅជួបនរណាម្នាក់ដោយផ្ទាល់និយាយជាមួយគ្នាផ្ទាល់ឬក៏អង្គុយក្បែរគ្នាផ្ទាល់ទេមិនមែនបែបហ្នឹងទេអញ្ចឹងពាក្យថា joindre គឺ contacter par téléphone par mail par messenger telegram etc etc OK on utilise les réseaux sociaux ជាយើងប្រើប្រាស់បណ្ដាញសង្គមសូមបងប្អូនពិនិត្យមើលឧទាហរណ៍ជាមួយខ្ញុំ Mon portable était en panne et je n'ai pas pu joindre ma famille ឃ្លានេះមានន័យថាសូមពិនិត្យមើលណាមានន័យថាទូរស័ព្ទរបស់ខ្ញុំហ្នឹងគឺវាបានខូចអញ្ចឹងខ្ញុំមិនអាចតាក់ទងណាខ្ញុំមិនអាចតាក់ទងទៅកាន់ក្រុមគ្រួសាររបស់ខ្ញុំបានទេពីព្រោះទូរស័ព្ទរបស់ខ្ញុំខូចហើយទាំងអស់នោះឃើញពីការប្រើប្រាស់ទេគឺទំនាក់ទំនងគឺមិនមែនផ្ទាល់ទេដោយប្រើប្រាស់ប្រព័ន្ធឬក៏បណ្ដាញអ្វីមួយគឺមានន័យបែបហ្នឹងអូខេអញ្ចឹងយើងមើល contacter par téléphone mail ដែល like rejoindre គឺមានន័យថាយើងទំនាក់ទំនងយើងប្រស្រ័យតាក់ទងគ្នាហ្នឹងគឺដោយផ្ទាល់មិនប្រើប្រាស់បណ្ដាញឬក៏ឧបករណ៍ជំនួយផ្សេងទេអញ្ចឹងអានេះយើងអាចនិយាយថា physiquement អូខេphysiquement អូខេមានថាជួបដោយផ្ទាល់សូមមើលឧទាហរណ៍ il y avait la grève des trains OK des trains avec S et je n'ai pas pu rejoindre ma famille នៅក្នុងឧទាហរណ៍នេះគេថាវាមានបាតកម្មនៅបារាំងគេឧស្សាហ៍ធ្វើបាតកម្មអីចឹងបាតកម្មរថភ្លើងដល់ពេលចឹងហើយខ្ញុំហ្នឹងអត់អាចទៅសួរសុខទុក្ខទៅលេងក្រុមគ្រួសារបានទេពីព្រោះអត់មានអីជិះទៅពីព្រោះយើងត្រូវការជួបគ្នាផ្ទាល់មិនមែននិយាយគ្នាតាមទូរស័ព្ទឬក៏តាមអីទេអញ្ចឹងកន្លែងនេះ rejoindre ខុសពី joindre គឺយើងនិយាយការប្រើប្រាស់លើបណ្ដាញអីមួយចឹងដើម្បីផ្សារភ្ជាប់ទំនាក់ទំនង rejoindre គឺមានថាយើងទៅជួបគ្នាផ្ទាល់យើងប្រស្រ័យតាក់ទងគ្នាផ្ទាល់មានន័យបែបនេះណាអូខេអញ្ចឹងខ្ញុំសង្ឃឹមថាខាងលើនេះ joindre និង rejoindre គឺអាចឲ្យបងប្អូនទាំងនេះយល់បានហើយឥឡូវយើងកលេចមើលកិរិយាសព្ទ2ទៀតដែលយើងមិនដឹងថាអត្ថន័យរបស់វាហ្នឹងវាមានន័យយ៉ាងដូចម្ដេចឥឡូវសូមមើលខ្ញុំមានកិរិយាសព្ទ rencontrer retrouver ជាទូទៅកាលណាយើងនិយាយពី rencontrer មានន័យថា pour la première fois មានថាជួបគ្នាលើកទី1ជួបគ្នាលើកទី1ឧទាហរណ៍ថាបងប្អូនទាំងគ្នាជួបគ្រួសារជួបនរណាម្នាក់លើកទី1នៅឆ្នាំណានៅកន្លែងណាណាអាហ្នឹងគេនិយាយពីការជួបគ្នាលើកដំបូងចាប់ផ្ដើមមានទំនាក់ទំនងគ្នាអញ្ចឹងទៅអាហ្នឹងគេហៅថា rencontrer ឧទាហរណ៍ថា Monsieur Paul a rencontré sa femme en 1998 អូខេខ្ញុំទៅសេឲ្យឧទាហរណ៍ថា Monsieur អូខេ Monsieur Paul a rencontré sa femme អញ្ចឹង
Monsieur Paul បានជួបប្រពន្ធរបស់គាត់ en 1998 ឧទាហរណ៍ថាគាត់បានជួបប្រពន្ធគាត់នៅឆ្នាំ 1998 ជួបគ្នាលើកដំបូងហើយក៏ស្រឡាញ់គ្នាទៅមានន័យអញ្ចឹងណាឃ្លានោះគឺមានន័យអញ្ចឹងជួបលើកទី1បន្តមកទៀតអ្នកនរនេះឧស្សាហ៍ប្រើរងកងថេនៅពេលដែលយើងជួបគ្នាប្រស្រ័យតាក់ទងនរណាម្នាក់ជាលើកដំបូងឧទាហរណ៍យើងនិយាយថា je suis très content de vous connaître អញ្ចឹងសប្បាយរីករាយណាស់ដែលបានស្គាល់អ្នកមួយវិញទៀតគឺយើងអាចនិយាយថា je suis vraiment content de vous rencontrer អញ្ចឹង rencontrer មានថាជួបអញ្ចឹងខ្ញុំរីករាយដែលបានជួបអ្នកគ្រាន់តែយើងប្រើឃ្លាហ្នឹងគេដឹងថាអូដៃគូសន្ទនានេះទើបតែជួបគ្នាលើកដំបូងឯងលើកទី1ឯងអញ្ចឹងគេប្រើ rencontrer អូខេដោយឡែក retrouver នេះគឺស្មើនឹងជួបប៉ុន្តែមិនមែនមានន័យថាជួបលើកទី1ទេឧទាហរណ៍ថា Monsieur Paul ហើយនឹង Madame Florent ពីរនាក់នេះជាប្តីប្រពន្ធនឹងគ្នាប៉ុន្តែធ្វើការកន្លែងខុសគ្នាប៉ុន្តែជាទម្លាប់ពួកគាត់តែងតែជួបគ្នានៅម៉ោងបាយថ្ងៃត្រង់អញ្ចឹងកន្លែងហ្នឹងយើងអាចនិយាយថា retrouver ជានិយាយថា Monsieur Paul ឬក៏ Monsieur Paul retrouve souvent sa femme pour le déjeuner អូខេអញ្ចឹងអានេះគឺមានថាជួបនៅតោះនេះវាអាចស្មើនឹងvoir ប៉ុន្តែមិនមែនជួបលើកទី1ទេឧទាហរណ៍ថា Monsieur Paul retrouve souvent sa femme à 12 heures pour le déjeuner ជិះទៅឃើញហ៎ Monsieur Paul តែងតែជួបប្រពន្ធរបស់គាត់នៅម៉ោង 12 ដើម្បីអាហារថ្ងៃត្រង់ដើម្បីញ៉ាំអាហារថ្ងៃត្រង់អញ្ចឹងមកបាទបងប្អូនទាំងគ្នានៅក្នុងវីដេអូនេះគឺខ្ញុំចែករំលែកប៉ុណ្ណឹងហើយខ្ញុំសង្ឃឹមថាគឺជាចំណេះដឹងបន្ថែមទៀតសម្រាប់បងប្អូនដែលកំពុងតែសិក្សាភាសាបារាំងហើយអាចបែងចែកកិរិយាសព្ទទាំង4នេះដែលប្រើប្រាស់ឲ្យបានត្រឹមត្រូវនិងមិនយល់ច្រឡំទៀតទេដូច្នេះបើសិនជាបងប្អូនយល់ថាវីដេអូរបស់ខ្ញុំមានសារៈប្រយោជន៍សូមជួយចុច Subscribe ចុចសញ្ញារូបកណ្ដឹងចែករំលែកឲ្យបានច្រើនឲ្យបានទៅដល់បងប្អូនយើងដែលគាត់ស្រឡាញ់ចូលចិត្តរៀនភាសាបារាំងឬក៏បងប្អូនសិស្សនិស្សិតសាលាTechno សាលាពេទ្យសាលាច្បាប់សាលាសេដ្ឋកិច្ចសាលាអូខេភូមិន្ទវិចិត្រសិល្បៈដែលត្រូវការភាសាបារាំងណាអញ្ចឹងអរគុណហើយយើងជួបគ្នាវីដេអូក្រោយៗទៀត Merci beaucoup d'avoir regardé on se voit dans la prochaine vidéo au revoir